ភៅឬក៏អ្នកណាគេមកបង្រៀនគាត់អញ្ចឹងគឺគាត់ពិបាកមែនតើគឺ20ឆ្នាំ그래서이제저는계획을목표를세웠는데학교다닐때여러분들이다학교를다니셨겠지만학교다닐때공부할때를처음공부할때를생각했습니다그래서뭐공부할때목표를정하지않습니다꽉정전해꽉끝해간정비는또지가림소រៀនសូត្រគឺមានដំណាក់កាលរបស់វាហើយគាត់ក៏បានរៀនជាកម្រងនឹងដូចថាយើងចង់រៀនអញ្ចឹងយើងមានពីរដំណាក់មួយដំណាក់កាលមួយដំណាក់កាលគឺគាត់ចន់ទៅហើយពគាក៏គាត់ធ្វើតាមរបៀបដែលយើងរៀនដែរគឺថាយើងរៀនយើងមានពីសាលាដៃទៅដល់បឋមនឹងកន្លែងពីមួយដំណាក់ទៅមួយដំណាក់ពគាក៏គាត់ធ្វើសាងជាគាត់ធ្វើដែរខ្ញុំរៀនសូត្រហៅចំណុចនេះសេខាមីបន្តយាកុំតោះ공부할준비학습할준비를공부할준비를단계적으로이제할만한단계로이제나눠놓고처음시작했다는기억이납니다ពីដំបូងគាត់បង្កើតក្តីសម័យគឺគាត់គិតថាគាត់ចង់ចង់ជាងគឺគាត់បង្កើតអាមុនពេលបំផុតហើយមួយទៀតគាត់ពង្រៀនគម្រោងពីមួយខែទៅមួយខែដើម្បីធ្វើការចង់មកជាងគឺគាត់មិនមែនមកដំបូងចង់ទៅមកទេគឺគាត់មានក្តីសម័យមួយថាគាត់ចង់ចង់មកជាងហើយគាត់បានមានគម្រោងដូចពូបងបងដែរតែនៅទីនេះគឺយើងមានគម្រោងថាយើងត្រូវធ្វើមកដើម្បីចង់មកជាងបានគឺគាត់មានមួយដំណាក់កាលមួយដំណាក់កាលដោយគាត់និយាយមិនថាគាត់ដូចជាយើងរៀននៅសាលាអញ្ចឹងគឺយើងមានមួយដំណាក់កាលមួយដំណាក់កាលអញ្ចឹងគាត់អត់បានធ្វើភាពទេតែសិនជាគឺគេរំ만들고그게를이제비교선생님제가세월을키우는데제일중요한게새우새끼때부터판매할때까지가단계가있는데이걸사람하고비교를했습니다아비키우는방법참ពេលដែលគាត់ចាប់ផ្ដើមចំពោះគៀនឹងគឺគាត់មានកម្រិតមួយគិតថាដូចជាមនុស្សគឺគាត់យកពគៀមកពីជាមនុស្សមនុស្សយើងដូចគាត់មកពីជាតាមមនុស្សយើងថាអាចយើងពីក្មេងទៅមិនក្មេងពីមួយដំណាក់កាលទៅជំទុំទៅចាស់គឺគាត់យកពគៀនឹងមកពីជាជាមួយនឹងមនុស្សហើយគាត់ចាប់ផ្ដើមធ្វើជា너무닮았을거라고생각이듭니다지금도그생각은같습니다ការរំងាប់ទៅតាមពគារគឺដូចជាមនុស្សចឹងគឺវាសុភមមួយដំណាក់កាលមួយដំណាក់កាលវាធំដូចជាមនុស្សចឹងសូម្បីតែលើគាត់នឹងគិតចឹងដែរ아니나자식을키운다는생각으로하시면분명성공할것이라고생각합니다그럼제가봉고는내년이니벌써제가봉고는내민크로사민고는봉고는땅하봉고는한정고봉고는오양반ពេលបងប្អូនមានក្តីសម័យចំពោះគេនោះគឺបងប្អូនអាចដាក់ចិត្តថាយើងនឹងចំពោះគេនោះគឺដូចជាការចំពោះគេអញ្ចឹងតែសេចក្តីជឿនោះយេសេរាការរបស់សេចក្តីជឿនេះមានលក្ខណៈពេលគាត់គិតថាគាត់ចំពោះគេគឺវាពិបាកខ្លាំងបំផុតតែថាគាត់ថាសុខស្រួលដែរអាចគិតចំពោះគេអញ្ចឹងអ្នកដែលមានគំចំចូលរស់ពន្ធសន្តិរបស់គេគាត់ចង់សុខតែអ្នកគេយើងការហៅសុំលើកតាមវេបសាយតាមជីវអលីងហ្នឹងយីបងគាត់ទៅជួយហេមកនេះលីងហ្នឹងសុំតែការហៅប
គាត់និយាយថាអ្នកដែលលើកដៃគឺអ្នកដែលកោះមានដៃដែលជោគជ័យនៅការចំបគៀ반대로다동세대자식을키우느라새로운생활같은개념이뭐냐면자식을건강하게키우는게첫번째잖아요과정연행가인점기하인점곤그도끼야맞과정제약상여인점곤여그여정하게면석대포맨니처음부터자식이건강하지않게태어나면건강이크기는힘들지បាទសិនជាកូនរបស់យើងពេលដែលគាត់កើតមកគាត់មានសិនមានសុខភាពល្អចាំថាយើងពិបាកថែរក្សាវាវាជាចំពោះតែដែលជា중요한것같고다음에តែទិញកូនមានជាសុខភាពល្អមកជំនួស환경이중요한것같습니다두번째ហើយមួយទៀតបកាមិនទីមួយគាត់ចង់និយាយថាយើងបារម្ភពីបកានឹងកុំឲ្យវាឈឺគឺទីមួយរបស់គាត់ដែលការដែលគាត់គិតណាហើយទីពីរគឺបញ្ហាសម្រាប់ចង់បកានឹងគឺបញ្ហាឧទាហរណ៍ដែលយើងចង់ខាងខាងហ្នឹងយើងត្រូវតែមើលថែបឋមរបស់វាដើម្បីកុំឲ្យវាមានជំងឺហ្នឹងសេវនជឺនជីវិតក្នុងដំណើរការគំរូហាននឹងដូចទៅជីវិតគំរូរហើយដូចជា키워가는과정이중요한데부모가잘관찰하고밥도잘먹이고기르는중간과정이겠죠초등학교처럼요하이저는띠고이껏좀이렇게여름땀땀껏좀땀땀놀기에여름그래서여름좀하이그밭땀기에는고개속한나근데띠고이띠고이그여름땀땀땀놀기에는다위만ពីក្រុមគ្រួសារនៅវាដូចយើងចង់កូនថាពួកគាត់បានញ៉ាំនេះចឹងនៅរដូវទី공부하면우리사람으로따졌을때고등학생대학생되고나면그다음에어찌보면중간청소년기라고표현해야되나청소년기가있고장년기가있는데ចាហើយទី4ពេលដែលកូនយើងរៀនធំតិចពីខែចូលវ័យជំទង់គាត់មានបញ្ហាឈឺច្រើនឬក៏មានបញ្ហាដែលថាគាត់មានអួយនំជាសាមញ្ញក៏រៀនរឹងរូបវានិយាយឡើងស្អាតហើយបើគេក៏វាចឹងដែរពេលដែលវាជំទង់តិចទៅវាធំតិចទៅពេលនោះគឺយើងត្រូវតាមដានវាអត់ដល់មែនតើព្រោះណាវាអាចឈឺឬក៏វាអាចមានបញ្ហាអញ្ចឹងយើងត្រូវតាមដានវាពេលវា근데이제치료든예방이든미리경험이있는아이를많이키워본사람들은경험이있어서잘하고그전문가의점을구한사람은또그런위기를넘어가는데그렇지않았을경우에는새우같은경우는작년기때청소년들이지나서작년기때많은질병들이찾아옵니다បាទសិនជាវានៅវ័យដែលវាកំពុងនឹងធំនឹងយើងអាចបានថែរក្សាវាដដល់វានឹងកើតជាជំងឺគៀនឹងវានឹងកើតជាជំងឺវាអាចឆាប់ឬមួយក៏វាក៏អាចមានបញ្ហាអញ្ចឹងណាអញ្ចឹងយើងត្រូវថែតមវាពេលវារឿងធំនេះយើងយកចិត្តទុកដាក់ជាមួយវាមែនតើ
그래서어렸습니다정말로어렸습니다តែចង់គាត់ចង់និយាយប្រាប់យើងអស់ថាវាមិនស្រួលទេគឺវាពិបាកតែរយៈពេល26ឆ្នាំរបស់គាត់នោះគឺវាពិបាកដូចជាការចង់កូនចង់គាត់ចង់និយាយថាអត់ស្រួលទេពីមុនជាកូនរបស់결혼을하고결혼을할때결혼을하고결혼을하면은이제새로운가정꾸며서나가듯이얘그냥플랜을합니다주인할때부모님한테이제효도도하고할나이가되겠죠그게이제얘네들이학대학교를들어가고취업하든지결혼을하든지하는그시기가이제거기까지이제부모님이잘보살펴야만이학부모님도보람있고아이들도커서결혼도하고이제성장해가는과정이거든요គាត់ប្រៀបធៀបទៅជាមួយនៅមនុស្សពេលដែលគាត់ធំទៅគាត់រៀបការមានគ្រួសារអញ្ចឹងអញ្ចឹងគាត់ទៅបាយម៉ាយហើយគាត់អញ្ចឹងគាត់និយាយថាដូចជាគាអញ្ចឹងពេលដែលវាធំល្មមមនុស្សគាត់មិនត្រូវលក់អីដល់ពេលអញ្ចឹងដើម្បីយើងបានលក់គឺយើងត្រូវថែរក្សាវាតាមតូនគាត់ដល់ធំហ្នឹងដើម្បីយើងយើងបានលក់ពួកគេហ្នឹងいろん성장과정이있고저도처음에는조그맣게시작을해서사업을했는데정성껏하다보니까조금지금해서지금에왔는데실패도제가정도는제가한기억이있습니다검토는제가비과짝당도보고그건비과민댄그건무수호된건건짝당비또민댄มันแม่นท่องเด้คือจับนําพี่โตโตนี่แต่โหดดอลก่อนធ្វើហើយក៏នឹងរងបាត់ពិសោធន៍ផ្សេងៗក៏នឹងចាប់តាមពលិយាបន្តិចម្ដងបន្តិចម្ដងចា៎그래서정부기관해양수산부라든지이런수산물관련된그런단청에도움을요청하기도했었습니다ហើយគាត់ក៏មិនធ្វើខ្លួនឯងផងដែរគឺគាត់រងអ្នកជំនាញអ្នកជំនាញនៅប្រទេសកូរ៉េនឹងគឺគាត់ស្នើសុំគេជាច្រើនដងដើម្បីមកជួយមើលមកវាគាត់នឹងដើម្បីមកជួយមើលមកគាត់នឹងគឺមិនតែម្ដងទេគឺច្រើនដងអញ្ចឹងគាត់ចង់និយាយត្រង់ថាមិនមែនគាត់មិនធ្លាប់បរាជ័យម្ដងទេរយៈពេល26ឆ្នាំនេះគឺគាត់បរាជ័យច្រើនដងមែនតើក៏មិនដែរដោយសារក្តីសម័យគាត់មិនតូចមកគាត់ចង់ចង់គៀនដល់ពេលអញ្ចឹងគាត់នៅតែទ្រាំជាចាំយល់ហូតគាត់រងអ្នកជំនាញអានេះខ្ញុំសុំនិយាយក្រៅខ្ញុំលើថាគាត់រងអ្នកជំនាញពីប្រទេសចិនមកដើម្បីយកមកបង្រៀនជំនាញគាត់បន្ថែមក្នុងការចំគៀនគឺចូលជាពួកបងនៅថ្ងៃនេះអញ្ចឹងដែរដោយសារខ្មែរយើងអត់មានជំនាញអញ្ចឹងយើងត្រូវការយកគាត់ដើម្បីមកធ្វើគាត់បង្ហាញអញ្ចឹងចា៎그래서 지금 제가 팀을여러분한테이제가지고왔는데이책이어떻게보면종합순서포괄적으로참최근업그레이드되어있는책이라고생각해서가져왔습니다ហើយចំពោះសុភៅរបស់ខ្មែរនេះគឺគាត់ចូលមកដើម្បីចែកចំណីឲ្យបងប្អូនប៉ុន្តែពីដំបូងក៏អត់ព្រមចែកឲ្យទេគឺគាត់ចូលមកដើម្បីឲ្យមើលទេគាត់អត់ព្រមមកបាយទេប៉ុន្តែដោយសារខាងគ្រូស្ថាសំខ្ញុំក៏ជួយចែកគាត់ព្រមមកប្រែឲ្យគឺសុភៅនេះបើតាមខ្ញុំដឹងនៅប្រទេសកូរ៉េអត់មានលក់នៅទីផ្សារទេប្រហែលជាមកប្រទេសកូរ៉េដូចជាមានត្រឹមតែ100ក្បាលប៉ុណ្ណោះហើយជាមិនអាចដល់ប៉ុណ្ណឹងផងគឺសុភៅនេះ
អឺសូមតែខាងលើគាត់នៅចំពោះគេនោះក៏គាត់មានជាក្រុមគាត់មួយចំពោះគេនោះគឺការតាមជារហូតហើយក្រុមគាត់នោះក៏ដល់ជាមួយគ្នាតិចគឺបានជាសុខសប្បាយហើយសុខសប្បាយនោះគាត់ចង់និយាយថាអឺបើសិនជាបងប្អូនបាត់នៅក្នុងសុខនោះគឺស្មើសូមតែគាត់មកគាត់ក៏មិនស្មើសុខនោះមកបានដែរ첫번째는책임입니다두번째는선생님이이책에대해서설명을해줘야됩니다정말중요한거는그여자들면집합하이티비그여자들면그룹도지그룹뭐뭐짱이제5년도사이모여자들면집합하이다보이여자들ពីពីយើងត្រូវតែមានគ្រូបង្វឹកដើម្បីប្រាប់យើងដំណើរដែរថាយើងនឹងធ្វើអីអញ្ចឹងទៅអ្នកដាក់មិនមិនដោយសារគាត់ក៏មានគ្រូបង្វឹករបស់គាត់ដែរក៏មានអ្នកបច្ចេកទេសខាងចំពោះគាមកពីខាងប្រទេសចិនដែរមកនៅកូរ៉េគឺគាត់ដោយសារគាត់ជោគជ័យដល់ថ្ងៃនេះគឺគាត់មានចំណាយសេបុនទៅណា여러분들이이책을공부해서여기에그걸기준으로해서이책에있는대로모든게 100% 되지 않았습니다수학은1더하기1은2지만생물은다릅니다គាត់ចង់និយាយថាឧទាហរណ៍ជាពីគណិតវិទ្យា2បូក2 4កុំតែវាគឺមិនមែនចង់និយាយវាមិនអាចសួរដូច2បូក2 4ទេចា៎ព្រោះ기때문에박사님도전문가도자신있게알수가없습니다គាត់និយាយថាសូម្បីតែដល់បំលិតក៏មិនអាចហ៊ាននិយាយថាវាត្រូវតែចាំវាត្រូវចាំ 100% ទេ잘하는사람도늘긴장하고열심히하는데실패를정말신기한사람도실패할수있습니다끝이없이 끝은없습니다끝없이계속해서사랑에대고관심을가져줘야새우야식에성공할수있습니다꽉해무슨몸몸정정제가함께는그그런장착한꽉도야꽉미는해만정제가도수음정기물함께는꽉미는해만정제만정제꽉미는해만정제ចូលមកដល់លើ26ឆ្នាំហើយគាត់ហើយគាត់មិនដែលគិតថាត្រូវបញ្ចប់ក្នុងការរៀនស្រាវជ្រាវពីគៀមទេទោះជោគជ័យរបស់ខ្ញុំខ្ញុំបានខំប្រឹងប្រែងទាំងជោគជ័យរបស់ខ្ញុំស្រាវជ្រាវពីគៀមហើយខ្ញុំបានស្រាវជ្រាវបានជំនាញជំនាញចិត្តវិទ្យាសង្កេតហាក់ដូចជាសូវទៅ많은양이생산이되어서주인한테큰도움을주게됩니다꽃장지그림자물론다벌써이전사랑꽃장지악로물타고악문어꽃주왜냐면꽃장지성격도다딱그렇게고민장다벌써이전미안해악로물타고악그리고그전
លក្ខណៈដែលយើងចូលចិត្តទុកដាក់ជាមួយគាត់ក្នុងការចំនឹងគឺគាត់លក្ខណៈតែគាត់នៅបានកូនជាច្រើនហើយយើងក៏អាចចូលចិត្តបានភាសាការមើលថែរបស់គាត់ជួយ힘들어서 한때는 포기 하려고도 포기 잠깐 포기 하려고 생각도 하고 한 해는 쉬었었습니다. 너무 힘들어서. 관제태 페이크나 꽃 꽃 밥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 ចំពោះក្តីសម័យរបស់គាត់ទៅគាត់ចាប់បានធ្វើវិញអញ្ចឹងគាត់ចង់និយាយចាក់ថាវាអត់ស្រួលទេអូខេអបាយអត់ទូទៅទៅណាជាអញ្ញាសង្គមទៅគាត់ចង់និយាយថាបើសិនជាយើងអត់ចាប់ដើមយើងអត់មានការចាប់ដើមយើងក៏អត់មានថ្ងៃជោគជ័យដែរគឺថា다시 계획을 세워서 처음에 했던 거 하고 또 다시 그걸 더 많은 관심을 가지고 주변 사람과 이야기를 듣고 해서 다시 시작을 했습니다. 꽃향배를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 គាត់ចាប់តាមធ្វើម្ដងហ្នឹងគឺគាត់រវិធីលើកសាមុនគឺគាត់សួរអ្នកឯងចំពីដូចគ្នាចាប់តាមដូចគ្នាគឺគាត់ចាប់តាមសួរគេរកចំណុចដែលខ្វះខាតបងប្អូនចូលបានទេថាញ៉ាំទៅចំពោះ해서ខំសង្ឃឹមចាំទៅ왔습니다ហើយលទ្ធផលដែលគាត់បានទទួលគឺគាត់ទទួលបានចំចិត្ត2ដងពីការមុន제가아이가4명이있습니다사랑을많이해주고키우는자녀들은관심을가지고많이해줘야만이자식이잘자란다는것을처음에새우한테도배웠고자식을키우면서도배웠습니다꽃향꽃망이미비티저작꽃당은비에사랑이비에도사랑꽃꽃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 지금여러분께제가이말씀을드리는이유는여러분모두가다성공할수있고다잘할수있는마음가짐을갖게하기위해서입니다លើកទឹកចិត្តដល់បងប្អូនថាបងប្អូនក៏អាចធ្វើការដែរបងប្អូនក៏អាចជោគជ័យដូចគាត់ដែរព្រោះគាត់ក៏មិនស្រួលដែរយ៉ាងពេល26ឆ្នាំគាត់ក៏លំបាកដែរចង់គាត់ចង់លើកទឹកចិត្តបងប្អូនដែរចង់ចង់គៀននៅថ្ងៃនេះថាបងប្អូនថ្មនេះក៏អាចជោគជ័យដូចគាត់ដែរគឺត្រូវតែសុខជាការនេះសម្រាប់ទៅបានហើយ현재កំសាន្តរបស់새우를6차산업이라고하는데생산하고중간에가져가다가유통하고다음에소비자한테팔기까지하는1차2차3차6차산업입니다6차산업을제가해서수익이두배로만들었습니다과거에는다우세가컷컴프롱라인것과오늘은점이다섬꽃그런한그것좀제가한번그좀제제가한번
ដល់ទៅយោចាំចាំនិយាយថាគាត់មានចាមកនៅក្នុងបាយរបស់គឺគាត់មានសៀងចាំនិយាយមានរបស់អីបើតាគាត់មានពុកគាត់ហើយគាត់មានពុកគាត់ហ្នឹងគាត់លោកជាអ្នកសរដែរអឺនិយាយទៅអឺពេញខែក្រុងនៅប្រទេសកូរ៉េហ្នឹងផងដែរមួយទីទៅរងខ្ញុំមិនទៅទីណានេះទេអត់ដឹងថាស្ដីនឹងថាអាចនៅបាត់យោងចាយអើយគេទិញហ្នឹងស្ដាប់ទៅទៅទៅតែមកមកកែវិញយកទៅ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 អរគុណខ្ញុំសូមនិយាយរឿងសំខាន់មួយប្រាប់បងប្អូនទាំងអស់គ្នាថាមកដល់ពេលឥឡូវគឺគាត់ជាជួយអ្នកដីប៉ុន្តែពេលឥឡូវគឺគាត់អឺរោគចំនួនបានច្រើនអឺគាត់កាន់តែថាពីអស់នោះបើសិនជាគិតជាលុយដុល្លារប្រហែលជា20,000រៀលសរីតោះយ៉ាងនេះជួយអឺជួយរកផងដែរសម្រាប់និយាយទេជួយជួយជួយសម្រាប់ទៅទីកន្លែងអឺបងចង់ដែរអឺបញ្ចូលប្រាប់បងប្អូនពីការចំពាអឺតបងប្អូននៅពេលឡើងសៅរ៍ទៅអឺសៅរ៍នៅផ្លោះផកឡើងវិញហើយយ៉ាងស៊ីចាំបានទៅគេអរិជំនាញគាត់ចង់និយាយថាចំណុចដែរសំខាន់បំផុតអឺការចំពាគឺការយើងធ្វើអានលក្ខណៈអានឬក៏សៀងសម្រាប់ដាក់គេនោះគឺវាសំខាន់បំផុតពូធ្វើបងប្អូនណាគាត់អាចចាំទៅក្នុងអានបងប្អូនណាគាត់អាចចាំក្នុងសៀងអញ្ចឹងគាត់ចង់និយាយប្រាប់បងប្អូនថាចំណុចសំខាន់បំផុតទី1ក្នុងការចាំគេនោះគឺការធ្វើសៀងហ្នឹងគឺការធ្វើក៏សៀងឬក៏រៀបចំអានអឺ어떤생물이사람관리하면조건이있습니다첫번째는생물체는생물체온도가중요하고요그리고어기어기어중요한중요한게요컷그가리업정시약으로가안디퀴그그검다의법이에요그검다의법이에요신체수있는산소같은거하이어거기는고트를가해놓은상태정고트를가면기절옥시젠으로가해놓은상태는그게정상이된세번째는또산소다음에사료도필요하겠죠하이무이디엣그정리법비다음에어물이라고물속에서사는생물은물의조건이컨디션이한5가지정도는만족을시켜줘야건강하게살수가있습니다그렇게우리국가기는그걸놓는건딱저희들딱여러번아롱권이5그권과도지금요네균형이있는거조화온물을만드는것이세우는제일중요합니다물을어세우가살수있는조건이갖춰져야된다하이모티드와이가중요한게는그중요한러딱맞대그딱나여기점게는그게중요한어우리어사람도생활을하려면온도도중요하고온도도추워도안되고배고파도안되고서울오셔도안되고이사람하고일대일로생활을해보면사람이살수있는데서새우가살수있습니다또냄새나는쓰레기때문에못살듯이관리차고기고도우진분들때문에문제는들어가고는바깥에자어무슨주변사람들이
យើងមកអាចរំលងបានដែរឧទាហរណ៍គាត់ចង់ដែរគាត់ត្រូវការរស់នៅកែស្អាតហើយគាត់ស្រួលដកដង្ហើមអញ្ចឹងទៅគាត់អាចធំធាត់បើសិនជាគាត់កែគាត់មានសម្រាមមានអីចឹងគាត់អាចលោកថាបានទៅទៀតអឺសិក아이를 한 번도 돌보지 않으면 아이가 아이는 엄마가 하루라도 젖을 안 줄 건데 아이를 하루라도 돌보지 않으면 안 되듯이 새우도 하루라도 돌보지 않으면 안 됩니다. 정말로 새우를 키우는 데는 나는 밥을 안 먹고 하루 굶어도 새우는 그렇게 하면 안 됩니다. 중요한 일이 있다고 새우를 괜찮겠지 하고 넘기면 그게 어떻게 실패의 하루라도 관심과 사랑을 주지 않으면 새우는 잘 자랄 수가 없습니다. 이 모든 걸 바탕으로 했을 때는 100% 성공할 겁니다. 처음에 첫 번째 단계는 여러분이 새우를 키우려고 하면 일단 새우 집이 있어야 할 겁니다. 새우가 자랄 수 있는 집의 크기는 여러분 상황에 따라 많이 다르겠지요? 그런데 그건 여러분 상황이 되는 대로 크고 작고 이제 크게 사과를 마시고 준비하시면 될 것 같습니다. 작게 한다고 조금 벌고 크게 한다고 많이 번다 아닙니다. 새우는 1제곱미터에
ចេញ바로저는10m, 10m 에서30분만나오시면돼요ឬគាត់និយាយអត់ជួយឆ្លើយតបជាហង្គីតារាសរជាគាត់យីទីទូតាមលើស្មេតសមីតអរិញ្ញាណបានហើយការវិវត្តចាប់តាមធ្វើដំបូងគឺទៅទៅដល់ផ្នែកក្រោមដល់ផ្នែកហ្នឹងគឺគាត់អត់ចេះអញ្ចឹងអញ្ចឹងហើយគឺគាត់ទទួលបានពាក្យតាមមួយគីឡូឯងគាត់ទទួលបានតាមមួយគីឡូតែសារគាត់មិនបានពិសោធន៍អញ្ចឹង이번에제가직접신뢰할때성공할때나오는약을말씀드립니다관한관은이제이빵만과빠라제이이쪽제이그것은이제이빵도보고먹고요이환경을어떤때이환경은이책에이책속에기준이있습니다តែមានអីទេទៀងស្ដាប់មានថា3ខែស្ដាយណាស់ស្ដាប់អត់ឮស្ដាប់ឮពីស្ដាប់ពីព្រោះអីមេរៀនល្អល្អចឹងដល់ជាមួយនឹងវាទឹកប្រៃបងប្អូនដោយសារតែគេនៅលំនៅហើយគេធ្វើជាថងហើយការគេធ្វើ
ូនឯងចឹងគេហៅជាភាសាគេហៅស៊ូមគឺជាការផងដើម្បីការពារឲ្យវាលាការពារតាមគឺគាត់ក៏មានតែមួយដែរគឺកន្លែងនេះគឺធំតែដើម្បីគាត់យកកូនទៅទៅមកយកវាមកចឹងឲ្យវាស្អាតដោយសារនៅប្រទេសកូរ៉េវាលាខាងណាគេអាចស្អាតតែនឹងគាត់ត្រូវតែមានកន្លែងមួយសម្រាប់ផ្ដល់កម្ដៅឲ្យកូនគាត់ហើយកូនគាត់ចូលទីគាត់ចូលមកគាត់មានអាគាត់មានជាអាហើយគាត់ក៏មកលេងក្នុងសាលាដើម្បីកុំឲ្យស្អាតដោយសារវាទៅទៅអញ្ចឹងណាហើយគាត់ក៏មានជាអានឹងអានឹងគាត់មានទំនិញឆ្នៃទំនិញខ្លួនឯងទោះមានសមនបាឡាចោអានយើងលោកថាយើងចាប់ចាំខាងណាទៅអានដូចមកជាវិសាមែនអឺមានតើយើងទៅស្អីមកត្រង់ហើយតើមានទេសអត់ពីរូបតាអូអានិសិនថាខាងសុយក៏មួយជាវាក្រុមមួយប្រតិកម្មគាត់ខែ880ដល់80ហ្នឹងក៏យើងទទួលបានមនុស្សទៅតែគាត់នៅមានគាត់នៅក្រុមមួយពីគួរឲ្យចាំជាងនេះគឺលក្ខណៈមួយមកអត់ជាសាយសំតោបងគឺ10000គីឡូតោះយើងសំតោបងតែសាយលឿនទៅចាសំអត់ជាសាយបានទេចាកម្មវិធីទៅទេមួយនេះវាអត់ចាំមកពេលនេះមកតាមផ្លែក៏ក៏ពេលនេះហើយពេលនេះតាមជុំទៅតែធម្មតាចូលមកមកហបនេះទីស្អាតចូលមកមកលេខទេមកដល់តាមពីស្អាតទីមកគាត់ទៅចាំពីមញ្ញាលោកសាស្ត្រាចារ្យមកខលចាំទេគឺចាបងហើយអញ្ចឹងដាក់កម្មវិធីទៅចាំជុំនេះទៅសាស្ត្រាចារ្យណាហើយមកថាវិធីដែលធ្វើឲ្យស្កាន់សាច់ធម្មតាអញ្ចឹងគឺវាមិនបាយបីទេវិធីនេះរកទៅបងហើយដែរហើយសាស្ត្រាចារ្យថាសេនទៅខាងនេះជីវិតគាត់ថាបងបងរបស់គ្នាដែរនៅខាងនេះគឺអាចធ្វើបានទាំងអស់គ្នាគឺវាមាននៅក្នុងសភា처음부터10톤은아니고처음에는3톤부터시작하든지5톤부터시작하든지하면될겁니다아윤점점은더배하에컴퇴이런거꼭구해야되는거꼭구해야되는거처음에는គឺឡើងដល់5000គឺឡើងដល់6000
아까질문있는사람궁금한점지금말씀해주세요គាត់តែមានបងបងតាមមានចំណងឯដូចជានិយាយតែគាត់ពេលហ្នឹងអាចលើដៃសួរគាត់បានតែឥឡូវទៅតំងកម្មវិធីវិញពេលអាចមកហាក់ទៅពេលមកដល់ទៅសួរអីសួរបើអីអត់យល់ពីសួរសួរមកវិញសួរដល់ដល់ហើយដល់ហើយអត់មានអ្នកដល់ពីផ្សាយ이화이트시리프흰다리새우는영도가3퍼밀에서33퍼밀영도3퍼밀에서34퍼밀바닷물이34라고표현해서영도가ចាំមានហើយយើងក៏30ថ្ងៃគាត់ទៅវិញមកកន្លែងនៅស្រុកគាត់
លែងនៅស្រែអតំបន់ស្រែគាត់ហ្នឹងក៏យកមកបលែងបានរយៈពេលប្រហែលជា50ថ្ងៃទៅ70ថ្ងៃគឺមកដល់ណាដែរអត់ធំបើសិនជា50ថ្ងៃ70ថ្ងៃហ្នឹងឃើញថារបៀបមកមិនទៅទេគាត់អាចនិយាយបានពីខាងកូនដល់ខាងនោះហើយគុគាហ្នឹងជួនគាត់យកទៅពីក្នុងស្ថានភាពខាងលើជួនគាត់យកមកចុះនៅក្នុងហាងកន្លែងពោជនីយកម្មរបស់គាត់គាត់ក៏មានពោជនីយកម្មខាងលោកគាដែរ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 គាត់ក៏មានពោជនីជាជោគជ័យនឹងជួបអង្គការជួយគាំទ្របានអាចជួយមកបានគាត់ថានៅប្រទេសនេះគឺមានប្រមាណជនជាតិភាគដែលសាមគ្គីគឺជាការផ្សាយទាំងឡាយណាហើយកន្លែងនេះឲ្យទីមួយទីនេះមានឲ្យទីតាមគាត់ថាប្រហែលជាឆ្នាំដែរមកចាំបានជាចាំដែរទោះជាចាំបានពីខែទី2ឬ3ដងអញ្ចឹងវាអាចលើសតែស្មៃដែរមកដល់30%ចាំគៀនអត់បានឆាំពីដងគាត់មិនដែរអត់តន់មានចេញមកអត់ទេហើយគាត់ថានៅប្រទេសខ្មែរយើងមិនបានព្យាយាមទេគឺពីដងមិនបានសាប់ទេបើសិនជាពួកបងបងទាំងអស់គ្នាមានបទពិសោធន៍ព្យាយាមមិនមែនពីដងទេប្រហែលជាបាន3ដងក្នុងមួយឆ្នាំ3000ចាំអូហើយគឺអត់ស្មារតីជីវរបស់ស្អាតទៅសូមសិនពីដងស៊ីអស់ពីណាដែរចូលមកសាំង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 ច
គាត់ជិតទៀតមើលនៅចង់ដែរគាត់ថាបើសិនជាយើងធ្វើទៅបន្តថាយើងអាចយើងអាចបានចំនួនមកគេនឹងខ្ញុំសួរគេជារបាត់ជា3,000 ដុល្លាររបាត់ជា3,000 ដុល្លារវាអាចបានដែរ처음할때는이렇게밀도를숫자를적게넣어서키워야옳다고생각합니다처음하는처음은뭐가나중에만나는거는딱딱비틀때나도좀어울려좀어울려갖고생각하는거어울려어허허까워이거는신뢰할확률이적습니다그래서이제퇴퇴제가아는어가바라제의거는거기에확산통만그리고또중요한것은그새우집에설치하는산소공급장애기자재만큼산소공급할수있는기계나아니면수질을관리할수있는기계가필요합니다ត្រូវបើលៀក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 វាធ្វើតែអស់ហ្នឹងមែនត្រូវដល់បើលៀកបើលៀកគេចេះគេចេះគេចេះ
ទៅកាត់ហ្នឹងតែខ្ញុំតែឡើងណាចែកតិចតិចណាខ្ញុំបាក់មិនទៅតែណាទៅយ៉ាងយ៉ាងតាខ្ញុំតែតិចតិចទៅទៅតាមតូនទៅតាមតូនគោទៅត្រង់តែ20
ហើយពុកគេនៅក្រៃគឺគេចំចា
ើមិនដែរពួកមិនដែរនៅតាមគ្រប់គ្រាន់សម្រាប់ទីផ្សារគឺប្រទេសកូរ៉េក៏គាត់ចង់ចូលប្រទៀន 90% ដែរគឺនៅតែអត់គ្រប់គ្រាន់ទីផ្សារស៊ីមកនេះគឺមកជួយសាគាត់ក៏មានតាមប្រយោគដែរតែចំនួនដែលយើងនាំចូលពីប្រទេសគេមកហ្នឹងគឺវាមានចំនួនទៅដល់ប្រហែល 60,000 ដុល្លារគឺយើងនាំចូលមករហូតចំលក្ខណៈ 80-90% វានៅតែបំពេញទីផ្សារនៅប្រទេសកូរ៉េមកអស់បានទៅទៀតYeah.
옛날에 좀 진력이 많지 않은 옛날 전에는 첫 번째 방법으로 썼는데 그거든 방법 진력이 많은 요즘은 두 번째 방법으로 써요. 물고기하고는 다르게 새우는 질병에 걸리면 전량 폐사할 수도 있어요. 전부 다 죽을 수도 있어요. 질병이 한번 양어장에 발생을 하게 되면 그 질병을 전부 없애는 방법을 들어가는 게 누가 그 질병이 내방한 방법이 없어요. 그 질병이 내방한 방법이 없어요.